channel កំសាន្តភូមិសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាមកជួបខ្ញុំមកព័ត៌មានសិល្បៈកំសាន្តឈុតទាំងនេះខ្លាយជាសម្លៀកបំពាក់ដែលសិចស៊ីបំផុតសម្រាប់តារាស្រីសុភាពសុភាពដូចជា IU កូរ៉េខាងត្បូងក្នុងនាមជាតារាលោកស្រីល្បីមួយដែលត្រូវបានអ្នកគាំទ្រទូទាំងប្រទេសដាក់ងារឲ្យជាតែងតែបង្ហាញ ភាពស្រស់ស្អាតរបស់នាងក្នុងឈុតសម្លៀកបំពាក់ស្អាតស្អាតតែសុភាពច្រើនជាងសិចស៊ីលេចលើលេចក្រោមដូចជាតារាស្រីល្បីៗដទៃទៀតនៅក្នុងវិស័យ Hip-hop ជាក់ស្ដែងគេឈ្មោះរបស់នាងនៅក្នុងប្រទេសគឺប្រៀបដូចជាទេពធីតាតូចតែពោពេញដោយទឹកចិត្តសប្បុរសមានភាពលោតបូតសុភាព ជាគំរូល្អសម្រាប់ក្មេងស្រីដទៃទៀតចាប់តាំងពីចូលប្រឡូកក្នុងវិស័យនេះអស់រយៈពេលជាង10ឆ្នាំកន្លងមកតារាស្រីវ័យក្មេងមកភ័យប្រមួយឆ្នាំរូបនេះក៏លោបបានស្លៀកឈុតហើយៗជាច្រើនផងដែរនៅក្នុងការសម្ដែងនិងការថតម៉ូដផ្សេងៗប៉ុន្តែឈុតហើយៗដែលសិចស៊ីបំផុតសម្រាប់ អាយុគឺគ្រាន់តែជាឈុតសាមញ្ញៗមួយប៉ុណ្ណោះបើប្រៀបធៀបទៅនឹងឈុតសិចស៊ីរបស់តារាស្រីស្រីល្បីៗមួយចំនួនក្នុងវិស័យនេះសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបានសូមកុំភ្លេចចុចសាប់ស្ក្រាបឆានែលរបស់ខ្ញុំបានម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា